អ្នកគ្នាពេលទិញអីវ៉ាន់ណាត្រូវតែប្រយ័ត្នឲ្យបានខ្លាំងបំផុតប្រហែសតែបន្តិចចំរបស់សៀមដោយសារតែខ្ញុំគិតថាខ្ញុំនឹងវាប្រយ័ត្នអីហ្នឹងណានៅតែប៉ះចំរបស់សៀមចេះសំណាងអត់ទាន់បានគិតលុយឯងខ្ញុំយកទៅវិញឥឡូវខ្ញុំឧទាហរណ៍ថារបស់ក្នុងមើម៉ាតឬក៏ផ្សារទំនើបគេមិនដាក់តាំងចេះតាំងអានេះរបស់ខ្មែរមកជួរបស់ខ្មែរមកជួផលិតផលខ្មែរយើងអញ្ចឹងមកជួឲ្យគេអែបបោះសៀមក្បែរនឹងហើយដល់ពេលអាជ្រុងនេះផលិតផលអាមេរិកអីទៅមកជួរិចគេមានរបស់សៀមអែបជាមួយរបស់អាមេរិកហើយបន្ទាប់ទៀតមានរបស់កូរ៉េមកជួហើយក៏មានរបស់សៀមអែបជាមួយរបស់កូរ៉េហើយយើងគិតថាមកជួហ្នឹងវាសិតថារបស់ខ្មែរឬក៏របស់អាមេរិករបស់កូរ៉េអីអីហើយហ្នឹងណាដល់ពេលយើងចាប់ហ៊ានតែខុសពឹបបានរបស់សៀមអញ្ចឹងពេលអ្នកគ្នាទិញត្រូវប្រយ័ត្នឲ្យមែនទែនហើយមួយទៀតកុំមើលទៅលើលេខកូដអ្នកគ្នាមើលទៅលើលេខកូដក៏មិនប្រកាសថារបស់ហ្នឹងមិនមែនជារបស់សៀមដែរលេខកូដរបស់ខ្មែររបស់អីផ្សេងអីចឹងទៅប៉ុន្តែបើយើងពិនិត្យច្បាស់របស់ហ្នឹងរបស់សៀមអញ្ចឹងពេលទិញគឺត្រូវប្រយ័ត្នឲ្យមែនទែនចាកុំឲ្យចំរបស់អាចោហ្នឹង។